បាទកុំភ្លេចសូមអរគុណជាជនខ្មែរទាំងអស់កុំភ្លេចតាមដានការប្រកួតរបស់ខ្ញុំបាននៅថ្ងៃទី 16 នេះនៅកម្មវិធីអ្នកលេងគុណដែលប្រព្រឹត្តទៅនៅស្តាតអូឡាំពិកនេះសូមជួយផ្តល់កម្លាំងចិត្តឲ្យខ្ញុំបាទផងហើយក៏សូមផ្តល់ទៅដៃគូរបស់ខ្ញុំដែរសូមមានក្បាច់អីបច្ចេកទេសអស់នៅថ្ងៃទី 16ជួបគ្នាជាមួយខ្ញុំបាទ